ជំរាបសួរបងប្អូនទាំងអស់គ្នានេះជាសកម្មភាពវីដេអូបុណ្យគម្រប់ខួបលោកតា100ថ្ងៃលោកតាមុកសុនដែលមានការចូលរួមពីបងប្អូនញាតិមិត្តជិតឆ្ងាយបងប្អូនអ្នកភូមិស្រុកមកចូលរួមកម្មវិធីបុណ្យលោកតាយ៉ាងច្រើនកកខ្ញុំបានបាទធ្វើវីដេអូនេះទុកជាអនុស្សាវរីយ៍ចងក្រងសម្រាប់លោកតានេះជាសកម្មភាពពេលល្ងាចនេះបងគាត់មកជួយរវល់គាត់សាកភ្លក់ញោមគាត់ធ្វើមាត់ឆ្ងាញ់ទំនងណាហើយអ៊ំអ៊ំគាត់មកជួយរវល់ច្រើនបងប្អូនជិតខាងភូមិស្រុកមកចូលរួមនេះមានទាំងសាច់លីងយើងស្លនេះភ្ញៀវពេលល្ងាចចិត្តដល់គាត់មកបដាបដាអ្នកខ្លះមកចូលបុណ្យយើងមិនទាន់រៀបចំឲ្យផងយាយយាយគាត់មកចូលបុណ្យយាយយាយមីងអ៊ំបងប្អូនគាត់ជួយហាន់បន្លែយើងសម្រាប់ធ្វើជាល្បោយនំចុកគ្រឿងស្លយើងព្រោះអីយើងស្លសម្លការីសម្លខ្មែរហើយយើងមាននំប៉័ងយើងមានសាច់រាមចាំស្វាយរៀងត្រៀមទទួលទៀតនេះគាត់ហាន់បន្លែហាន់អីហើយគាត់មកកាប់សាច់ជួយកាប់សាច់ទាំងអស់គ្នាសាច់ជ្រូកយើងទិញមកនេះខ្ញុំបានដាក់ស្ងោរពោះជ្រូកមុនគេសិនដើម្បីទុកគ្រាន់យាយយាយគាត់ហូបបដាគាត់មានកម្លាំងធ្វើបដានេះដល់វគ្គស្លការីឯងប៉ុន្តែខ្ញុំកាត់វីដេអូនេះកាត់ច្រើនណាកុំឲ្យវាវែងពេកស្លខ្មែរខ្ញុំអត់បានថតនេះខ្ញុំកាត់ចូលដល់វគ្គយើងស្លសម្លការីភាសាទៀតម៉ែក្មេកខ្ញុំពងឲ្យសួរអ៊ំថាយកអីគាត់មកជួយដាក់គ្រឿងអ៊ំគាត់អ្នកវីគាត់អ្នកស្លម៉ែគាត់ជួយចាក់ទៅដោះគោអញ្ចឹងខ្ញុំជួយយើងជួយស្លសហការគ្នាទាំងអស់នោះពូគាត់មកជួយដាក់សាច់យើងពួកយើងគ្មានបានជួលចុងភៅទេព្រោះយាយមីងគាត់ទុកចិត្តលើបងប្អូនលើកូនក្មួយលើអ៊ំទាំងអស់គ្នាសហការយើងអត់បានជួយចុងភៅទេយើងស្លដោយខ្លួនយើងផ្ទាល់អញ្ចឹងណាហើយអ៊ំគាត់កំពុងតែវីគ្រឿងហើយត្រូវរឿងវីខ្ទិះវីអីហើយអស់ហើយពូគាត់ជួយដាក់សាច់ម៉ែក្មេកខ្ញុំគាត់ចាក់ទៅដោះគោថែមម្សាហើយឥឡូវអ៊ំគាត់ចាក់ថែមម្សាទៀតហើយម៉ែគាត់ដើរទៅយកខ្ញុំកាត់វីដេអូឲ្យវាលឿនហ្មងកុំឲ្យនេះកុំឲ្យវាវែងពេកមើលទៅនាំតាសាំហើយវីដេអូបុណ្យតាំងពីថ្ងៃពហុហ៎ឆ្លងថ្ងៃសុក្របុណ្យត្រូវហើយឆ្លងហើយអស់ហើយតែគ្រាន់តែខ្ញុំនៅផ្ទះរវល់អត់បានផុសដល់ពេលនេះទុំតែទំនេរមកដល់ភ្នំពេញវិញចាប់ផ្ដើមធ្វើវីដេអូកាត់ឲ្យវាលឿនតិចកុំឲ្យវារឿងយូរទុកជាអនុស្សាវរីយ៍គ្រាន់នេះនេះអ៊ំគាត់ចាប់ផ្ដើមដាក់គ្រឿងម៉ែគាត់ហែកគ្រឿងការីមានគ្រឿងកញ្ចប់នឹងវាមានកាច័ន្ទមានឈើអែមឆ្អីក្នុងនឹងហើយអស់ហើយគ្រឿងក្រៅយើងត្រៀមស្លហើយសម្លការីស្លហើយមកខ្ទះហើយ